អើ មើលអីប្រូតើប្រូប្រូចង់ស៊ីតរេនដែរមែន អេអាចក់ងើបភ្លឺហើយអាចក់ងើបអេអានេះដេកយូរមែនអាដាស់វាងើបសោះអូនឹកឃើញហើយមានពិធីមួយដែលធ្វើឲ្យវាងើបបានអាចក់ងើបអាចក់អីយយកដុំឆែមកាត់ឆាតើមានរឿងអីហ្នឹងមានរឿងអីយើងដាស់ឯងឲ្យងើបហ្នឹងណាអេអាលបកាច់គ្នាឡើងភ្ញាក់ស្មានតែមានរឿងអីតាមិញអើគ្នាដាស់ឯងច្រើនដងដែរតែឯងនេះវាមិនងើប អាងើបបែងពងតែយឺសពល្អផងយឺសពល្អទៀតយឺសពគេគេល្អអាគ្នាយឺសពថាគ្នានេះបាត់បឿកជាមួយនឹងនារីម្នាក់ស្ដាយណាស់ចេះបោកយឺសពអាបើជារឿងពិតដឹងល្អប៉ុណ្ណាទេនេះអានិយាយយ៉ាងចិត្តឆ្លងឆ្នាំនេះយើងគួរទៅដើរលេងនៅណាតែសំខាន់ពេលហ្នឹងពួកយើងអត់មានលុយទេនេះចប់ហ្មងអាអេតែគ្នាមានវិធីមួយតើឯងមានវិធីអីគេ យើងបានមើល Facebook ហ្នឹងណាគឺឃើញបុរសម្នាក់បានកុបថៅហ្នឹងចូលទៅក្នុងទឹកអាបានអញ្ចឹងមានរឿងអីកើតឡើងទៅឯងមិនដឹងទេនៅពេលនោះក៏មានទេវតាមួយចេញមកក៏បានឲ្យពុថៅមាសពុថៅប្រាក់ទៅកាន់គេវ៉ាវលយម៉ែបានអញ្ចឹងយើងរត់ទៅធ្វើតាមគេក៏លោកបានលុយយកមកឆ្លងឆ្នាំហ៎អាតោះឥឡូវពួកយើងរៀបចំអីវ៉ាន់ទៅអាពួកម៉ាក់ទីនេះមានទឹកគ្នាគិតថាទីនេះមានទឹកអញ្ចឹងណាប្រកាសជាមានទេវតាហើយអេ តែគ្នាបានលើគេនិយាយថាទីណាមានទឹកទីនោះមានត្រីមិនក៏ទៅមានទេវតាវិញណាឯងមិនដឹងទេទេវតាក៏មាននៅក្នុងទឹកដែរគ្នាសង្ឃឹមថានៅក្នុងនេះគឺមានទេវតាឲ្យពុទ្ធៅមានពុទ្ធៅប្រាក់មកយើងចុះហ่ะអូអត់ទេខ្ញុំច្រឡំគប់ពុទ្ធៅចូលទៅក្នុងបឹងបាត់ហើយសង្ឃឹមថាមានទេវតាចិត្តល្អចុះទៅរើពុទ្ធៅខ្ញុំវិញផងឬក៏ឲ្យពុទ្ធៅមាសពុទ្ធៅប្រាក់មកខ្ញុំក៏បានដែរ បើសិនជាមានទេវតាពិតមែនសូមឲ្យទេវតាបង្ហាញខ្លួនមកចុះទៅលើពុទ្ធាខ្ញុំវិញផង Oh my god Batman អញអាពុំអាមិនក៏ចេញ Batman មកវិញអញ្ចឹងអាគ្នាក៏មិនដឹងដែរគ្នាហៅទេវតាមកតា អេអាពីរនេះចូលអញហៅយើងមកនេះតើមានការអីនឹង អូលបង Batman ខ្ញុំមិនបានហៅលោកមកទេខ្ញុំហៅទេវតាតា ឯងមិនដឹងទេយើងគឺជាទេវតា Batman ណា វ៉ាវអាចក់មានទេវតា Batman ទៀតអាបើអញ្ចឹងសូមលោកទេវតាជួយចុះទៅរើសពុទ្ធាខ្ញុំតិចមកខ្ញុំច្រឡំធ្វើឲ្យវាជ្រុលទៅចូលទៅក្នុងទឹកបាត់ហើយ តែយើងមិនចេះហែលទឹកទេឯងចុះទៅរើខ្លួនឯងទៅ បើលោកមិនចេះហែលទឹកទេលោកអាចឲ្យពូថៅមាសពូថៅប្រាក់មកខ្ញុំក៏បានដែរ យើងមិនមានពូថៅមាសពូថៅប្រាក់ដូចជាឯងគិតទេយើងរកលុយផឹក ABC មិនបានផងតើមានពូថៅមាសពូថៅប្រាក់ឲ្យឯងឯណាទៅ ចប់ហើយយើងអាសង្ហាមិននឹកស្មានថាបានជួបជាមួយនឹងទេវតាកំពស់ក្រក្រៃអញ្ចឹងសោះហ៎ថាពួកខ្ញុំទៅក្រទេវតាក្រជាងខ្ញុំទៀតហ៎ ឯងមិនដឹងទេទេវតាក៏មានអ្នកក្រអ្នកមានដែរយើងពិតជាគ្មានអីឯងមែនបើអញ្ចឹងយើងទៅវិញសិនហើយជុំប្រពន្ធទេមកល្មមអាឡូអូនអូខេបងទៅឥឡូវហើយ បាទហាន់នីជប់ជប់បើអញ្ចឹងយើងទៅសិនហើយណាប្រូប្រូ អេអាចក់បានអញ្ចឹងយើងគិតធ្វើម៉េចហ៎មានធ្វើម៉េចទៀតពួកយើងត្រូវទៅផ្ទះវិញហ្នឹងហ៎អើបានអញ្ចឹងលើកនេះពួកយើងគឺចូលដើមហីអើខំលួចពូថៅម៉ែមកទៅផ្ទះវិញហ៎ដឹងតែម៉ែជេរទៀតដែរហ៎ ចំភ្លឺបាត់ហើយអឺបងតដេកយឺសពល្អផងឥឡូវនេះភ្លឺបាត់ចំហ្មងអូយដូចជាមានអារម្មណ៍ថាចុកពោះឈឺអឹអឹដោយសារយប់មិញហ្នឹងស៊ីមជូរច្រើនពេកហ៎ឥឡូវមានណារៀកបដ ாய் ចំអាពូម៉ាក់ទេមកអាឡូអាពូម៉ាក់ឯងទេមកគ្នាហ្នឹងតើមានការអីហ៎ថាម៉េចទៅចាប់ត្រីមែនអាអាចាំគ្នាទៅយ៉ាងអូត្រីអ៊ីចាប់អាម៉ាក់ចាក់ត្រីមួយថ្ងៃចាក់មិនបានសោះ អេអាពីរគ្រឿងពួកឯងទាំងពីរនេះកំពុងតែធ្វើអីហ្នឹងហ៎ អូតាអឿនពួកខ្ញុំទាំងពីរកំពុងតែចាក់ត្រីហ្នឹងណា មែនហើយតាពួកខ្ញុំកំពុងតែចាក់ត្រី អើហើយពួកឯងនេះចាក់ត្រីហ្នឹងតើបានប្រមាណហើយហ៎ បានប្រហែលអីតាចាក់មួយថ្ងៃហើយមិនតបានមួយក្បាលផង ឯងមិនឃើញទេ ទឹកហូរម្លឹងម្លឹងចាក់ត្រីមិញនឹងបានទៅ តែខ្ញុំលើកគេថាការព្យាយាមណាគង់តែជោគជ័យ អើបើអញ្ចឹងពួកឯងទាំងពីរនេះព្យាយាមទៀតចោះយើងទៅដាក់ទ្រូហើយអ្វី ចាក់ត្រីមិនតាន់បានប្រហែលផងឥឡូវនេះយកបាត់អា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 ចចក់អីមើលកែក្នុងឯងទៅយីអានេះដូចជាមានរឿងអីហ៎ភ័យមមហ៎អើខ្មោចខ្មោចម៉ាមីនៅមិនបានទេ ចាំគ្នាផងអាម៉ាក់មិននឹកស្មានថាក្នុងព្រៃនេះមានខ្មោចម៉ាមីសោះហ៎មែនទេថ្ងៃនេះសើយហ្មងហ៎ចាក់ត្រីមួយថ្ងៃចាំមកបានកិច្ចបំផុតពីត្រីទិញមកពីផ្សារមែនណា អាមែនទេអានេះផ្លូវនេះដូចជាស្ងាត់មែនហ៎ហា មើលអីប្រូប្រូចង់ស៊ីទុរេនដែរមែន ខ្មោចម៉ាមីចេះស៊ីទុរេនទៀតអូយដូចជាឈើនំមកវិញអញទីនេះជាទីណាហ្នឹងចំមិនក៏ស្ដេចស្នូខ្មោចអញ្ចឹងអាដែងងើបអាដែង មេឃភ្លឺហើយមែន ភ្លឺលវកាច់អីឯងមិនមើលជុំវិញខ្លួនយើងស្ដេចស្នូខ្មោចចំអាដែងមិនម៉ូតូលែងឆែងអញ្ចឹងហ៎ ប្រហែលជាម៉ូតូនេះខូចហើយ អើបើម៉ូតូខូចអញ្ចឹងធ្វើម៉េចទៅហ៎មានធ្វើម៉េចពួកយើងដើររកជាងទៅគីឡូមាន ចប់ហើយអត់ដឹងមានជាងអត់ទេអានៅកណ្ដាលព្រៃជ្រៅអញ្ចឹង ចំអាដែងហើយមើលនោះហើយមើលមានផ្ទះពីណាគេនៅកណ្ដាលព្រៃអញ្ចឹងហ៎អេអញសង្ស័យតែផ្ទះខ្មោចទេ យីអាបកាយើចូលព្រៃនរណាឲ្យនិយាយរឿងខ្មោចអានេះ អាបើអញ្ចឹងយើងសុំគេដេកមកយប់ហីមានអីហ៎ល្អតាសុំគេដេកមកយប់ទៅព្រោះអីម៉ូតូយើងខូចអត់មានអីទៅទេនេះ អាបើអញ្ចឹងឲ្យហៅម្ចាស់ផ្ទះមើល ម្ចាស់ផ្ទះម្ចាស់ផ្ទះហើយម្ចាស់ផ្ទះនៅដែរទេម្ចាស់ផ្ទះចំយៈស្ងាត់ជ្រាបហ៎ សង្ស័យទេផ្ទះគេទុកចោលអត់មានមនុស្សនៅទេ បងបងហើយខ្ញុំមានកៅមែនទេវ៉ាវនៅក្នុងព្រៃជ្រៅមានស្រីស្អាតទៀតអាដែងហ៎បងបងហើយខ្ញុំតើមានអីមែនទេអូអ្នកនាងដោយសារតែម៉ូតូពួកខ្ញុំហ្នឹងវាខូចទៅឈប់នៅទីនេះហើយក៏បានឃើញជាមួយនឹងផ្ទះមួយមិននឹកស្មានថាអ្នកនាងនៅទីនេះសោះ អើអញ្ចឹងទេបើអញ្ចឹងពួកបងបងគេនៅទីនេះមួយយប់សិនទៅ បាទបាទបាទអញ្ចឹងពួកយើងអរគុណហើយអ្នកនាងមិននឹកស្មានថានៅក្នុងព្រៃជ្រៅមានស្រីស្អាតអញ្ចឹងសោះហ៎អេគ្នាសង្ស័យទៅនេះហ៎នេះអីគេ អាសង្ហាអាចសង្ស័យថាគឺជាខ្មោចមែនណា ខ្មោចឯណាស្អាតអញ្ចឹងហ៎អាមែនណាខ្មោចឯណាស្អាតអញ្ចឹងហ៎ ពួកឯងកុំគិតច្រើនពេកមើលឥឡូវពួកយើងតោះនងគ្នាដេកយី អាបើអញ្ចឹងតោះពួកយើងដេកអូយដូចជាឈើនំមកវិញអញទីនេះជាទីណាហ្នឹងចំមិនក៏ស្ដេចស្នូខ្មោចអញ្ចឹងអាដែងងើបអាដែង មេឃភ្លឺហើយមែន ភ្លឺលវកាច់អីឯងមិនមើលជុំវិញខ្លួនយើងសិតតែស្នូខ្មោច អញមិនក៏ពួកយើងមកដេកនៅទីនេះវិញ គ្នាគិតថាពួកយើងនេះត្រូវខ្មោចឡើងហើយ អេអាសង្ហាងើបងើបអាលបកាច់ មានអីហ៎ភ្លឺហើយមែន ភ្លឺស្អីអានេះហើយមិនមើលពួកយើងក៏ត្រូវខ្មោចឡើងហើយ ថាម៉េចខ្មោចឡើង ចំយៈមិនក៏ពួកយើងមកដល់ទីនេះវិញមកពីពួកយើងត្រូវខ្មោចវាឡើងហ្នឹងណាតើមានរឿងអីមែនទេបងបង មានរឿងអីពួកយើងត្រូវខ្មោចឡើងហ្នឹងណាអាអាដែងឯងមើលនោះខ្មោចខ្មោចខ្មោចថាថាម៉េចខ្មោចពិតមែនហើយគឺខ្មោចអូអូអាអាដែងខ្មោចខ្មោចឡើងឥឡូវឥឡូវពួកយើងគិតមិនខ្មិចវៃសួរពីណាគេហ្នឹងអខ្ញុំសួរពួកម៉ាក់សម្លាញ់ខ្ញុំអាពីរក្បាលនោះវារត់ទៅមុនបាត់ហើយអញអាពីរអ្នកនេះទៅបាត់មែនពួកវាទៅពីកាមិនក៏លឿនមែនអើយអាពីរអ្នកនេះមានសុករុំសុកឥឡូវជួបខ្មោចរត់ទៅចោលឯងបាត់លបងលបងខ្មោចបាត់បាត់អញ្ចឹងខ្ញុំសុំទៅដែរហើយប្រូញាប់ទៅម៉េះប្រូអើយនៅមិនបានទេទៅហើយទៅបាត់អស់អាលេងមិនតបានអស់កាឡាស៊ីស៊ីនផង អើយឯងមើលនោះអាអារ៉ាចរិយារបស់ឯងគឺជាអាបនឹងវៃ អើយអូនចរិយាមិនគួរណា អូនចរិយាបោកស៊ីតលឹងតឹងបងសោះអូនចរិយាគឺជាអាប អាអារ៉ាឯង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 មើលក្រោយក្នុងឯងទៅយីថ្ងៃនេះលក់សាំងមិនដាច់សោះបាត់ម៉ូតូឡានយន្តហោះតាណាអស់ហើយមិនឃើញមិនចាក់សាំងសោះសាំងអើយសាំងសាំងអើយសាំងសាំងមានរសជាតិឈ្ងុយឆ្ងាញ់តាអឿនតាណាតាណីហ្នឹងជិះម៉ូតូសិតតែបង្ហោះទៀតស្ទាវដល់ហើយតា មានទៅណា យើងថាមកទិញសាំងឯង1លីត្រហ្នឹងណាចោះសាំងឯងនេះលក់1លីត្រប៉ុន្មានណា បាទតាសាំង1លីត្រ5000រៀល ស្អីគេអាមិនគូលក់ថ្លៃម៉េះយើងចាក់នៅការ៉ាស់សាំងគេតែ1លីត្រ4000តើ បាទតាខ្ញុំលក់យកចំណេញលើគេ1000ហ្នឹងតា អើបើអញ្ចឹងឯងចាក់សាំងឲ្យយើង1លីត្រមកណា អេពូឲ្យសាំងខ្ញុំ1លីត្រមក ចែមិនហៅខ្ញុំពូអញ្ចឹងខ្ញុំមិនទាន់ចាស់ណាមុខសង្ហាប៉ិនខ្ញុំដែរមិនសមហៅពូសោះ អូនេះគឺជាទម្លាប់ការហៅរបស់ខ្ញុំបើអញ្ចឹងអាអូនឲ្យសាំងចែ1លីត្រមក ចែមិនហៅខ្ញុំថាអូនអញ្ចឹងខ្ញុំមិនមែនកូនក្មេងទេខ្ញុំពេញកន្លោះហើយតា បើអញ្ចឹងឲ្យខ្ញុំហៅថាម៉េចទៅ ហៅខ្ញុំថាបងបងទៅ បើអញ្ចឹងបងប្រុសស្អាតឲ្យសាំងអូន1លីត្រមក អើយដឹងស្អីទេអៀនណាស់ចែខ្ញុំឆ្ងល់ថាចែរាល់ថ្ងៃទិញសាំងយកទៅធ្វើអីទៅ លក់សាំងដឹងទៅលក់ទៅអីក៏សួរច្រើនម្លេះខ្ញុំទិញយកទៅធ្វើអីស្រេចតែខ្ញុំទេ សំខាន់គឺខ្ញុំមានលុយទិញ Are you okay? ខ្ញុំដឹងថាចែមានលុយទិញហើយក៏ប៉ុន្តែខ្ញុំឃើញចែទិញសាំងខ្ញុំ every day ខ្ញុំចង់ដឹងថាចែទិញសាំងខ្ញុំយកទៅធ្វើអីហ្នឹងណា ខ្ញុំទិញយកទៅប្រើប្រាស់នឹងណាมันចាំបាច់មានឡានមានម៉ូតូទៅទិញបានឯណាឥឡូវនេះលក់ឬក៏មិនលក់បើមិនលក់ទេខ្ញុំទៅទិញកន្លែងគេផ្សេងទៀត បាទលក់តាចែនេះចែសាំង1លីត្រ5000រៀលអេអារ៉ាឯងចង់តាណាហ្នឹងណា អូគ្នាមានតណាគ្នាមកចាក់សាំងហ្នឹងណា ជីសិតតែម៉ូតូធំហ៎ចាក់ឡើង1លីត្រចាក់មកពេញតែអានេះ អត់ទេចុងខែអញ្ចឹងណាគ្មានលុយចាយទេវើយចាក់តែ1លីត្របានហើយឯងមិនដឹងទេខែនេះគ្នាស៊ីតែមីកំប៉ុងមីឆុងមីឆាមានលុយអាណាចាយទៅហ่า អេអារ៉ាគ្នាចង់សួរឯងមួយមើលហ៎ អើចុះឯងនេះចង់សួរឲ្យគេវិញ យើងគឺឃើញសង្សារឯងមកទិញសាំងយើងរាល់ថ្ងៃតើទិញយកទៅធ្វើអីទៅហ៎ ឯងចង់និយាយអំពីសង្សារយើងមួយណាព្រោះសង្សារយើងនេះមានក្រុមមួតក្រុមម៉ាក់ហ្នឹងណា យើងចង់និយាយអំពីសង្សារឯងម្នាក់នៅឯចុងភូមិឯណោះដែលមានឈ្មោះថាចរិយាហ្នឹងណា អូអូនចរិយាមែនហើយតើមានអីមែន គឺគ្នាឃើញនាងមកទិញសាំងគ្នារាល់ថ្ងៃហ្នឹងណាឆ្ងល់មែនតើទិញសាំងយកទៅធ្វើអីគេទៅអញ្ចឹងហើយយើងចង់នាំឯងទៅស៊ើបអង្កេតនៅផ្ទះនាងយប់នេះហ្នឹងណា មានអីទៅបានតាគ្នាក៏សង្ស័យយូរណាស់មកហើយ បើអញ្ចឹងយប់នេះជួបគ្នាណា OK ដល់ម៉ោងគេរកស៊ីទៀតហើយសាំង1លីត្រនេះមិនដឹងថាហោះបានប៉ុន្មានគីឡូដីទេម៉ាស៊ីនកាន់តែចាស់ឥឡូវនេះកាន់តែស៊ីសាំង មិនហើយអាចកដូចជាស្ងាត់ឈឹងហ៎គ្មានអីកើតឡើងសោះនេះ ចាំមើលស្ថានភាពបន្តិចទៀតមើលក្រៃមានសកម្មភាពកើតឡើងណាអើយឯងមើលនោះអាអាអារ៉ាចរិយារបស់ឯងគឺជាអាបនឹងវៃ អើយអូនចរិយាមិនគួរណាអូនចរិយាបោកស៊ីតលឹងតឹងបងសោះអូនចរិយាគឺជាអាប អាអារ៉ាឯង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 មើលក្រោយក្នុងឯងទៅ អើអូនចរិយាអើយអាចកធ្វើមិនទៅអូនទៅណាបាត់ហើយ ម៉ោងឈឺចាប់ម៉ោងទឹកភ្នែកមកដល់ខូក្បាលខ្ញុំវល់វល់បេះដូងខ្ញុំនៅសល់ស្នាក់ស្នាមស្នេហ៍ឈឺចាប់សុំទោសអូនសុំទោសស្ងួនគ្រប់យ៉ាងសុំទោសថែអូនមិនបានបណ្ដោយឲ្យកលយានចាចេញទៀងទាំងភ្នែក ម៉ោងបាយហើយម៉ោងបាយបងនឹកអូននឹងក្រុមហូមនឹមនួនដែលមានស្គួនធ្លាប់ធ្វើឲ្យញ៉ាំសល់ត្រឹមចានក្លិនបងចាំឈ្ងុយឆ្ងាញ់ពេញបន្ទប់ មិនដែរអាសង្ហាអែមអត់អា អើមានអីអែមតា គ្នាគិតថាគ្នានឹងទៅចូលរួមប្រឡងណាគេក៏លោកបានខ្លាយទៅជាតារាល្បីហ៎ អើបើឯងទៅគ្នាទៅដែរទុកឯងជាអ្នកច្រៀងទៅគ្នាជាអ្នកធ្វើភ្លេងគ្នាចេះធ្វើភ្លេងតាមមាត់ណាដែលគេហៅថា beatbox ហ៎ មានអីបើអញ្ចឹងស្អែកនេះយើងទៅដាក់ពាក្យចូលប្រឡងទាំងអស់គ្នា ចាសូមស្វាគមន៍មកកាន់កម្មវិធីប្រឡងចម្រៀង Idol ស្រុកស្រែទាំងអស់គ្នាមិនថាទស្សនាតាមការ live តាមទូរទស្សន៍និងទីនេះផ្ទាល់ទេឥឡូវនេះគឺសូមជួបជាមួយនឹងបេក្ខជនប្រឡងចម្រៀងទាំងអស់គ្នាឥឡូវនេះសូមបេក្ខជនទាំងពីរអញ្ជើញឡើងមកលើឆាកវេទិកាជំរាបសួរចា បាទខ្ញុំសូមជម្រាបសួរពិធីការនី តើមានឈ្មោះអ្វីដែរចា បាទខ្ញុំគឺមានឈ្មោះថាអាចកខ្ញុំវិញគឺមានឈ្មោះថាអាសង្ហា អញ្ចឹងបងទាំងពីរចង់បកស្រាយចម្រៀងរួមគ្នាឬក៏យ៉ាងណាដែរ បាទបងខ្ញុំបកស្រាយចម្រៀងតែម្នាក់ឯងទេប៉ុន្តែពូម៉ាក់ខ្ញុំវាអាចធ្វើភ្លេងតាមមាត់បានគឺវាធ្វើអញ្ចេះបាទបងខ្ញុំគឺជាអ្នកធ្វើភ្លេង អញ្ចឹងបងចង់បកស្រាយបទចម្រៀងបទអីដែរចា បាទគឺខ្ញុំចង់បកស្រាយបទវ៉ាន់ដាបទបុកបោកគីឡូ ចាអញ្ចឹងសូមទស្សនាសម្ដាប់ជាមួយនឹងបទចម្រៀងពួកអត់កណាត់ដូចតទៅ អូភ្លេចជំរាបសួរគណៈកម្មការជំរាបសួរលោកគណៈកម្មការ អូឯងមកដល់មួយថ្ងៃឯងទឹមតែជំរាបសួរគណៈកម្មការពួកឯងធ្វើចរិតបែបហ្នឹងដឹងតែធ្លាក់ហើយវើយឯងមកហ្នឹងតើមានខ្សែមានខ្នងអត់ហ្នឹងវីបើឯងមកនេះអត់បុកលុយទេដឹងតែធ្លាក់ហើយវើយ បាទគឺខ្ញុំអត់មានផងខ្ញុំមានតែខ្សែចងគោ អើបើអត់អញ្ចឹងណាដឹងតែចប់សៀនហើយវើយអញ្ចឹងឯងចាប់ផ្ដើមច្រៀងទៅ OK ភ្លេងចាប់ផ្ដើមលេងបុកបោកគីឡូចាក់ស្រាចូលក្នុងថូមើលមុខគណៈកម្មការដូចជាអាចគោសំតែក្បាលមកមេក្រូបុកបោកគីឡូចាក់ស្រាចូលលីអូ ឈប់ឈប់សិនវើយចូលឯងកំពុងតែច្រៀងបទស្អីហ្នឹងយើងស្ដាប់ដូចជាមិនចូលតិចសោះ បាទខ្ញុំកំពុងតែច្រៀងបទបោកគីឡូ បូកគីឡូឬមិនបូកគីឡូគឺយើងមិនដឹងទេ តែពេលនេះឯងច្រៀងយើងស្ដាប់មិនចូលតិចសោះហើយឯងមកប្រឡងចម្រៀងស្លៀកពាក់បែបហ្នឹងឯងមើលពាក់តែអាវអត់មានខោទៀតសំបីបីជើងក៏ឯងមកពាក់មកដែរឯងចង់មើលងាយកម្មវិធីយើងឯង លោកគណៈកម្មការអញ្ចឹងពួកខ្ញុំទាំងពីរជាប់ឬមួយក៏ធ្លាក់ដែរ ឥឡូវនេះគឺយើងបានសម្រេចចិត្តថាឲ្យពួកឯងទាំងពីរគឺជាប់ហើយណា លោកគណៈកម្មការបើខ្ញុំជាប់ហើយតើខ្ញុំអាចក្លាយជាអ្នកចម្រៀងមែនទេហើយតើលោកឲ្យពួកខ្ញុំចូលផលិតកម្មណាដែរ ពួកឯងប្រឡងជាប់ហើយគឺមិនបានខ្លាចជាអ្នកចម្រៀងទេពួកឯងទាំងពីរគឺត្រូវទៅធ្វើស្រែឲ្យខាងផលិតកម្មដូចជាស្ទង់ដកសណាបនិងភ្ជួរស្រែជាដើម ហាមិនក៏ឲ្យយើងទៅធ្វើស្រែវិញគណៈកម្មការក្រែងនេះជាកម្មវិធីប្រឡងចម្រៀងអី ឯងមិនឃើញគេដាក់ឈ្មោះកម្មវិធី Idol ស្រុកស្រែទេពេលប្រឡងជាប់ហើយត្រូវទៅធ្វើស្រែណា លើកនេះចប់ហើយយើង ឆ្ងល់ណាស់ត្រីនឹងវារត់តាណាអស់ហើយវៃ ចំអាមួយនេះដូចធ្លាប់ស្គាល់វិញសណ្ដៀងសណ្ដៀងណាអូអាមួយលួចបេះស្វាយគេថ្ងៃមុនតាថ្ងៃហ្នឹងធ្វើបាបវាម្ដង អេត្រីវារត់តាណាអស់ហើយវៃ សួស្ដីប្រូកំពុងតែធ្វើអីហ្នឹង ខ្ញុំកំពុងតែចាក់ត្រីភ្នែកមានមិនចេះមើលទេកំពុងតែចាក់ត្រីមិនបានផងមកញ៉ៃញ៉ៃវាយចុយម៉ាយឡា កាចម៉េះប្រូគ្រាន់តែគេសួរតែប៉ុណ្្នឹងក៏មិនបានដែររកវាយគេ កំពុងតែចាក់ត្រីមិនបានផងមករញ៉េរញ៉ៃអីណាសាំហ្មងកំពុងតែចាក់ត្រីមិនបានអញ្ចឹងមូម៉ៅណាសំបីតែខ្មោចក៏អញវាយដែរកុំមករញ៉េរញ៉ៃអី ហើយបងឯងស៊ីអីរាល់ថ្ងៃមិនក៏សំដីលយមិនក៏ខ្លាំងម៉េះ យើងគឺជាបងធំនៅតំបន់ហ្នឹងហើយឯងជានរណាគេមិនក៏ហ៊ានម៉េះមកសួរយើង អេអានេះសំដីលយម៉េះយើងក៏ជាបងធំនៅតំបន់នេះដែរវើយ ហើយឯងជានរណាគេមើលយើងមើលមុខតិចមើលអើខ្មោចតើមិនក៏ខ្មោចឡើងកាត់ថ្ងៃអញ្ចឹងនៅមិនបានទេតែមុនអើយ យីអានេះសំដីយ៉ាងលយឥឡូវនេះរត់លឿនដល់កចំមិនក៏វាមិនយកម៉ូតូវាទៅអញ្ចឹងមើលរើសាក់ជិះម៉ូតូតិចមកខានជិះម៉ូតូយូរហើយចំម៉ូតូហ្នឹងគេជិះមិនអាដឹងគេដាក់លេខតាណាតាណីនេះអត់ដែរជាអាម៉ូតូធំអញ្ចឹងផងចំឆេតើវិញសាក់មើលតិចសិនណាបងហោះមួយសិនឲ្យស្ទៀវលុយរបស់គេអាម៉ូតូនេះហ៎ ចំស្រីស្អាតអើដួលម៉ូតូហើយអាជួយផងអាយយចុកកាចុកកា ចំម៉ូតូអញនៅនេះសោះអាខ្មោចនេះជាម៉ូតូអញខូចអស់លីងឥឡូវពួកម៉ាក់ថ្ងៃនេះបើកលុយថ្មីថ្មីតោះពួកយើងទៅផឹកអីអាអញ្ចឹងទៅទាំងអស់គ្នាទៅអេពួកម៉ាក់អេអញមកដល់ហើយលើថ្ងៃហ្នឹងអញបើកបានលុយច្រើននេះ មែនទេពួកម៉ាក់ប្រាក់ខែចក់មកកកោកអាយប់នេះផឹក3កេះក៏មិនអស់ដែរ មានណាពួកម៉ាក់ប្រាក់ខែគ្នាតិចតួចហ្នឹងឯងហើយយប់ហ្នឹងពួកឯងចង់ផឹកអីអា ABC ឬក៏ Gainsberg អាអីក៏បានដែរពួកម៉ាក់ឲ្យផឹកកើតអាអេពួកម៉ាក់ឯងមើល Batman ហោះចំ Batman ថ្ងៃបើកលុយក៏ទៅផឹកទៅអីហ៎ហោះពេញទីក្រុងទៀតអា មែនណាអាសម្លាញ់ហ៎អាពួកម៉ាក់ហាងគេមើលទៅធំល្អហ៎ អើមែនតាអញ្ចឹងយើងកំងសាច់ខ្លែមកឆ្ងាញ់ឆ្ងាញ់មកអេអាពួកម៉ាក់ឯងឆើតអីហ៎ឆាប់ចូលអង្គុយតុកមកទៀតតិចក៏លើកស្រាមកអានេះគ្នាដូចជាឈឺនោមនេះគ្នារត់ទៅបន្ទប់ទឹកមួយផ្លែសិនណាអើទៅឲ្យឆាប់មកវិញវើយអេអាដែងស្រីស្អាតវើយ អេអាសម្លាញ់ស្រីស្អាតមានតែម្នាក់យើងមានគ្នាដល់តែ3នាក់ធ្វើមិនទៅអា អើបើអញ្ចឹងយើងបាច់ញ៉ៃទេតោះទៅមុខទៀតអឺអាដើរដើរឥឡូវយប់បាត់ទៅអើយមកដល់ក្នុងព្រៃទៀតអា អេពីណាគេមកដុតភ្លើងអីទៅហ្នឹងហ៎ អេអាដែងគ្នាដូចជាឈឺនោមដល់ហ่า ឈឺនោមអីតឯងគ្នាក៏ឈឺនោមដែរយើងផឹកស្រាអស់3កេះហើយ តែអាដែងកន្លែងនេះមើលទៅដូចជាស្រួលទេស្ងាត់ស្ងាត់ដល់ហើយ គ្នាថាមិនអីទេយើងនោមតែមួយផ្លែតទៅយើងដើរទៅមុខទៀតតា តែគ្នាគិតថាដូចដូចអត់ស្រួលទេវ៉ី ឯងខ្លាចខ្មោចមែន ហ្នឹងហ្នឹងហើយពួកម៉ាក់គ្នាគិតគ្នាខ្លាចខ្មោចឡើង មិនអីទេអាពួកម៉ាក់ឯងកុំខ្លាចអីតោះឥឡូវយើងទៅនោមសិនទៅនោមកន្លែងហ្នឹងហ្មងណា ហេប្រូកំពុងធ្វើអីហ្នឹង ចំមានអារម្មណ៍ដូចតែចាក់ឆ្អឹងខ្នងមិនទេនេះ ខ្ញុំនៅពីក្រោយហ្នឹងប្រូ អឺអាអាអាដែងស្អីស្អីគេហ្នឹងអាដែងស្ទុងស្ទុងនៅពីក្រោយអញអាដែង ខ្ញុំគឺជាខ្មោចមើលមិនស្គាល់ខ្មោចទេអី អអាដែងខ្មោចឡើងអាដែងអើយនៅមិនបានទេទៅមុនអើយ អេប្រូកំពុងធ្វើអីហ្នឹងខ្ញុំកំពុងឈឺនោមហ្នឹងឯងអត់ចេះមើលទេចំពេលណាគេមកសួរពីក្រៃក្នុងហ្នឹងអើខ្មោចអើយអាសម្លាញ់ខ្មោចអើយជួយផលសម្លាញ់អើយខ្មោចឡើងអញអើយខ្ញុំសុំទៅដែរមកប្រូអើយនៅមិនបានទេអាពួកម៉ាគ្នាទៅមុនហើយអាពួកម៉ាបញ្ញាប់ទៅម៉ែប្រូចាំខ្ញុំផងហេប្រូមិនក៏នោមយូរម្លេះ ចំពីណាគេមកសួរក្រោយខ្នងហ្នឹងវ៉ីអើខ្មោចអឺមកពីកាលហ្នឹង ខ្ញុំមកយូរដែរហើយប្រូ អាអាអាពួកម៉ាក់អើយខ្មោចខ្មោចខ្មោចឡើងអញហើយពួកឯងពួកឯងទៅណាអស់ហើយអានេះ អាពីរអ្នកនោះវារត់ទៅមុនអស់ហើយនៅតែប្រូឯងម្នាក់ឯងទេ អឺអាពួកម៉ាក់នេះមានសុករុំសុកឥឡូវនេះជួបទុកវារត់ចោលឯងបាត់ មិនអីទេប្រូបើសិនជាគេទៅចោលនៅកំដរខ្ញុំសិនទៅ បងបងខ្មោចខ្ញុំខ្ញុំមានការជាប់រវល់អអឥឡូវឥឡូវនេះខ្ញុំទៅមុនហើយខ្ញុំខ្ញុំមិនបាននៅកំដរបងទេទៅមុនហើយ ឈប់សិនប្រូកុំអាទៅអី អាសម្លាញ់គ្នាចង់បបួលអ៊ំយើងក្រែងលោកគាត់ទៅដែរ អាអញ្ចឹងចាអ៊ំឯងនៅណាវិញណា ឯងជិះទៅខាងមុខបន្តិចទៀតទៅដល់ផ្ទះគាត់ហើយ អូខេអាម៉ាក់អញ្ចឹងចាំគ្នាទៅ អ៊ំអីអ៊ំនៅផ្ទះទេអ៊ំ សង្ស័យតើអ៊ំឯងរវល់បាញ់ចេញចក់ទេអី ហើយពីណាគេហៅយើងហ្នឹងអត់ដឹងថាយើងកំពុងតែជាប់រវល់បាញ់ទេអី ខ្ញុំតើអ៊ំ ណូអញថាមែនមែនរវល់បាញ់រវល់បាញ់ហើយ ណែអាចកអាចគិតថាយើងកំពុងបាញ់អីវីអ៊ំកំពុងតែបាញ់ហ្គេមហ្នឹងណា ខ្ញុំនិយាយលេងថាអ៊ំ ចុះអាពីរនេះឯងនេះចង់ជិះម៉ូតូទៅណាហ្នឹង បាទអ៊ំខ្ញុំទាំងពីរថាទៅបោះតង់ហ្នឹងចង់បបួលអ៊ំទៅដែរអ៊ំតនេចង់ទៅអត់ អូអ៊ំមិនបានទៅជាមួយនឹងពួកឯងទេណាដោយសារតែយប់នេះអ៊ំបានណាត់ជាមួយនឹងប្រពន្ធអ៊ំ honeymoon ហើយ បើអញ្ចឹងពួកខ្ញុំទៅសិនឯអ៊ំ ជំរាបលាអ៊ំ យីអាពីរអ្នកនេះជិះម៉ូតូសិតតែបង្ហោះទៀតវី មិនដែរពួកម៉ាក់ទេសភាពនៅនេះល្អអស់ណា អើមានអីល្អតើគ្រាន់តែវារាំងស្ងាត់បន្តិចអា អើក្នុងព្រៃវាស្ងាត់អញ្ចឹងឯងមានមនុស្សមកពីណា មានតែពីរអ្នកយើងហ្នឹងឯង ចុំអាម៉ាក់ឯងមើលនោះមានស្រីស្អាតអា អេអានេះក្នុងព្រៃស្ងាត់មិនក៏មានស្រីស្អាតអញ្ចឹងហ៎ អើឯងគិតថានាងគឺជាខ្មោចមែនណាខ្មោចណាស្អាតអញ្ចឹងណា អើមែនណាអាចចាំញ់សាក់ហៅម៉ែមអូននឹងមកអង្គុយនិយាយគ្នាលេងម៉ែអេស្រីស្អាតមកនេះមក សួស្តីបងទាំងពីរក្បាលហើយខ្ញុំតាមមានកាយដែរ អូមានកាយទេគ្រាន់តែហៅមកនិយាយគ្នាលេងហ្នឹងឯង ចុះមិនអូននៅព្រៃម្នាក់ឯងអញ្ចឹងអត់ខ្លាចខ្មោចឡើងទេហ៎ ខ្លាចអីព្រោះអូនជាខ្មោចស្រាប់ឯហ្នឹងអូច្រឡំខ្លាចអីព្រោះអូនជាអ្នកស្រុកភូមិក្បែរនេះស្រាប់ឯហ្នឹង អូខំតែភ័យស្មានតែអូនជាខ្មោចចុះតើអូនមានសង្សារហើយឬនៅ ចាបងអូនមិនតមានសង្សារទេ នៅសនំសៀនទាំងអស់ហ្មងបង វ៉ាវនៅសិនទៀត ចានៅសៀនបងព្រោះសៀនអូនបានផ្ញើទុកនៅគេរួចហើយគ្មាននរណាយកបានទៀតទេ ស៊ីនអាចផ្ញើទុកនៅគេបានទៀត ចាបងសម័យឥឡូវអាចផ្ញើបានតើ អត់ដែលដឹងថាសិនហ្នឹងគេអាចផ្ញើបានសោះចំអាពូម៉ាក់គ្នាដូចជាលឺឆ្កែលូហ៎ អើគ្នាក៏បានលឺដែរអាអាអាពុកម៉ាក់ឯងមើលក្រៃខ្នងឯងទៅ អើយខ្មោចខ្មោចតើនេះអើយអាពូម៉ាក់នៅនៅមិនបានទេគ្នាគ្នាគិតថាយើងទៅ អើបើអញ្ចឹងនឹងចាំការទៀត បាញាប់ទៅម៉េះប្រូមិនទាន់បានអុកកាឡាស៊ីស៊ីនផង អឺអេអាម៉ាក់ឯងអត់អីទេអីឆាប់ទៅអាម៉ាក់នៅមិនបានទេស្ទាវខេតអ្នកណាមិនស្គាល់អីយយជួយផងអូយចប់ឲ្យខ្ញុំប្រហែលជាបាក់ជើងហើយទីបំផុតដេកប៉ែតតតែបានមែនហ្នឹងគេថាកុំកុំកុំបើខ្ញុំវិញគិតតែខំខំខំឥឡូវដេកប៉ែតបានសម្រេចអាហ្នឹងហើយលទ្ធផលស្ទាវខេតអេឯងឈឺដេកប៉ែតអញ្ចឹងអីអត់ក្រាសម្លាញ់មកលេងសោះអេអាពូម៉ាក់មកចៃគ្នាមកលេងណាអេអាពូម៉ាក់នឹកឃើញដង្ហើមដល់មែនណាថ្ងៃនេះពិតជាអាយុវែងមែនណាអេឯងនិយាយនេះមានន័យថាម៉េចហ៎ឯងចង់ឲ្យយើងអាយុខ្លីមែនឯងនេះនៅមិននៅទៅផលម៉ូតូឲ្យចូលពេទ្យលេងនៅទីនេះពិតជាទេសភាពល្អមែនណាពេទ្យថាជាហើយប៉ុន្តែជើងវិញនៅឈឺដើរអត់ចង់រួចទេនេះនឹងពេលណាជាទេអេអាពូម៉ាក់អើឯងទៅមកពីណាហ្នឹងអូគ្នាទៅមកពីផ្ទះហ្នឹងឯងហើយម៉េចអីរបួសដួលម៉ូតូឯងជាណាអើបានជាប៉ុន្តែជើងឯងមើលនៅឈឺឯងដើរតន់ចង់រួចទេនេះណែគ្នាទិញបានកាមេរ៉ាថ្មីហើយទឹមសំលុយបោកគុណជ្រុកទិញបានហ្នឹងអើយាយយើងឲ្យទិញកាមេរ៉ាមកធ្វើអីហ៎គ្នាទិញមកទុកថតសត្វហ្នឹងឯងថតផុសចូល Facebook ចូល YouTube អីក៏លោកបានលុយឯងអើកំណត់ឯងល្អដែរតើឯងគឺឥឡូវគេពេញនិយមធ្វើ MMO ច្រើនណាស់ណាអើយប់ហ្នឹងឯងទៅព្រៃអត់ទៅថតសត្វពីរនាក់អីនិយាយលេងនិយាយមែនណាទៅថតសត្វអីពេលយប់ចឹងខ្លាចខ្មោចឡើងអានេះទៅពេលយប់ចឹងឯងសត្វវាអត់ផ្អើលវាដេកស្រួលថតអេចុះបើសិនមានខ្មោចទៅហើយរត់ចោលអញអត់អីទេអាពុម៉ាក់ឥឡូវចេះទៅបាយដើររួចចាំគ្នាអ៊ីវទៅបើខ្មោចឡើងគ្នាអ៊ីវឯងរត់ហ្មងអើអើអញ្ចឹងក៏បានដែរតោះយើងទៅចិត្តយប់ហើយតាមកឲ្យលឿនមកគ្នាអ៊ីវអឺឯងអីក៏ធ្ងន់ណាស់អាពុម៉ាក់ធ្ងន់អីអាប៉ុណ្ណឹងអាក្នុងព្រៃនេះតាមគ្នាគិតប្រហែលជាមានសត្វតាតែគ្នាគិតថាវាដូចជាស្ងាត់ដល់ណាជាពិសេសមានឆ្កែលូទៀតអានេះវើយគ្នាមានអារម្មណ៍ថាដូចជាតិចតិចឆ្អឹងខ្នងណាអេឯងនិយាយអញ្ចឹងឯងខ្លាចខ្មោចមែនណាខ្មោចពីណាមិនខ្លាចឯងព្រៃនេះមើលទៅដូចជាស្ងាត់មែនតាអត់មានឃើញសត្វមួយសោះហឹម តាកំពុងតែរកអីនឹងប្រូអាម៉ាក់ខ្មោ ខ្មោខ្មោចឯងឯងឯងថាម៉េចហ្នឹងគ្នាថាថាថាខ្មោចថាម៉េចខ្មោចអើយអាម៉ាក់ខ្មោចនៅមិនបានទេទៅអើយខ្មោចខ្មោចខ្មោចទៅមកពីណាហ្នឹងខ្ញុំទៅពីចុះមកពីលើដើមឈើហើយឯងមកទីនេះធ្វើអីកាត់យប់អញ្ចឹងអខ្ញុំខ្ញុំមកមកថតសត្វមកថតសត្វអីកណ្ដាលយប់អញ្ចឹងអត់ខ្លាចខ្មោចលើងទេអីខ្ញុំឮគេថាថតពេលយប់អញ្ចឹងបានសត្វវាអត់ផ្អើលយ៉ាអេអាម៉ាក់ឯងអត់អីទេអីអូគ្នាអត់អីទេអាពួកម៉ាក់អរគុណឯងដែលមកជួយស្មានតែឯងរត់ចោលយើងបាត់អីតារត់ចោលឯងមិនកើតក្រែងពួកយើងជាមិត្តស្លាប់រស់ហីអូអាម៉ាក់អាអាម៉ាក់ខ្មោចខ្មោចវាងើបមកវិញហើយអឺខ្មោចមែនអេឆាប់ឡើងម៉ាក់គ្នាអ៊ីវឆាប់ទៅអាម៉ាក់នៅមិនបានទេវាមកតឥឡូវហើយ ខ្លាសហើយចចកខ្មៅខ្លាសហើយចចកខ្មៅ ទទួលបានទទួលបានតើមានរឿងអីហ្នឹង អង្គុយកណ្ដាលព្រៃតែម្នាក់ឯងអញ្ចឹងអត់ខ្លាចខ្មោចលើងទេ ខ្លាចអីបើអូនគឺជាខ្មាស់ហើយហ្នឹងអូច្រឡំខ្លាចអីបើផ្ទះអូននៅម្ដុំហ្នឹងហើយ កំពុងតែធ្វើអីនឹងប្រូ ភ្នែកមានមិនចេះមើលទេខ្ញុំកំពុងតែដាក់ទ្រូហ្នឹងណាចុំពីណាគេសួរខ្ញុំហ្នឹង ចចកខ្មៅចចកខ្មៅទទួលបានអត់ខ្លាសហើយចចកខ្មៅខ្លាសហើយចចកខ្មៅ ទទួលបានទទួលបានចចកខ្មៅទទួលបានតើមានរឿងអីហ្នឹង អូមានរឿងអីគ្នាចង់នាំឯងមកនេះហ្នឹងណាចង់ហៅឯងមកដាក់ទ្រូហ្នឹងណាបាទគ្នាពីរនាក់ អូអញ្ចឹងទេហ៎ហើយឥឡូវនេះឯងនៅណាវិញចុះ នៅកន្លែងចាស់ហ្នឹងអាកន្លែងយើងអាំងកាពើស៊ីថ្ងៃមុនហ៎ឯងឆាំមកលឿនមក អូខេទទួលបានមិត្តអញ្ចឹងចាំគ្នាប្រញាប់ទៅអេអាចកគ្នាមកដល់ហើយ អាមិនក៏ឯងយូរម៉េះហ៎គ្នាអង្គុយចាំឯងឡើង2ម៉ោងហើយនេះ អូគ្នាមានការរវល់តិចហ្នឹងណាចុះឯងចង់នាំយើងទៅដាក់ទ្រូនៅណាវិញហ៎ ពួកយើងទៅស្រែខាងលិចភូមិហ្នឹង យីអានេះលើកគេល្បីថានៅស្រែខាងលិចភូមិហ្នឹងមានខ្មោចលើងណា ឯងជឿថាមានខ្មោចដែរមែនគ្នាមិនជឿទេតែបើសិនជាជួបខ្មោចáគ្នាមានបាលីដេញខ្មោច អីគេឯងចេះបាលីដេញខ្មោចទៀតអាអាហ្នឹងបាលីហ្នឹងមិនវិញហ៎ បាលីហ្នឹងគេសុនចេះអាករម៉ៃទីងគង់សូត្រតែប៉ុណ្្នឹងណាខ្មោចវាខ្លាចរត់ទៅបាត់ហ្មង បើអញ្ចឹងតោះយើងទៅ អេព្រៃនៅទីនេះដូចជាស្ងាត់ល្អម៉េះវ៉ៃថ្ងៃនេះគឺជាថ្ងៃដែលពេញបរមីទៀតហ៎រឹកទៅដាក់ទ្រូងទីសិនល្បីថាស្រែនៅម្ដុំហ្នឹងណាល្បីកូនត្រីច្រើនណាស់យីនៅក្នុងព្រៃជ្រៅមិនក៏មានស្រីស្អាតអង្គុយម្នាក់ឯងចឹងរឹកអស់ប្រទះឈឺងាប់ហើយតើនេះអេម្នាង ចាបងតា យីវាយសិតតែបងតាទៀតអូចៅអូន អង្គុយកណ្ដាលព្រៃតែម្នាក់ឯងចឹងអត់ខ្លាចខ្មោចលើងទេ ខ្លាចអីបើអូនគឺជាខ្មាស់ហើយហ្នឹងអូច្រឡំខ្លាចអីបើផ្ទះអូននៅម្ដុំហ្នឹងហើយបងតាបងតាសូមបងមករកអូនមក អាចកនិយាយចឹងពួកយើងដាក់ទ្រូម្ដុំហ្នឹងមែនណា អាយើងដាក់នៅហ្នឹងទៅល្បីថានៅហ្នឹងណាមានត្រីច្រើនបើអញ្ចឹងយើងបំបែកគ្នាដាក់ដាក់ អើបើអញ្ចឹងគ្នាទៅដាក់នៅស្រែខាងនោះ ដាក់នៅហ្នឹងហីប្រហែលជាមានត្រីច្រើនហីចំស្អីគេនោះអាហាអាបអាបអូខ្ញុំមានបាលីដេញអាបតាអាការ៉ាម៉ៃទីងគង់អើយមិនក៏វាមិនខ្លាចអញ្ចឹងឬក៏បាលីនេះដេញបានតែខ្មោចទេអើយនៅមិនបានទេទៅហើយក ន្លែងនេះមើលទៅដូចជាមានត្រីច្រើននេះខ្ញុំគួរទៅដាក់នៅហ្នឹងឯង កំពុងតែធ្វើអីនឹងប្រូ ភ្នែកមានមិនចេះមើលទេខ្ញុំកំពុងតែដាក់ទ្រូហ្នឹងណាចុំពីណាគេសួរខ្ញុំហ្នឹងអូប្រហែលចក់វាមកវិញមើលទៅអូខ្មោចខ្មោចខ្មោចអើយម៉ែអើយជួយកូនផង អឺ អាចក់អញកំពុងរត់គេចពីអីហ្នឹង គ្នាគ្នាកំពុងរត់គេចពីអាបហ្នឹងណាចុះចុះមិនបានជាឯងយំអញ្ចឹង អើគឺគឺគឺខ្មោចឡើងគ្នាហ្នឹងណាអេអាចក់អញមើលក្រៅក្នុងអញទៅ អើខ្មោចខ្មោចម៉ាមីហានោះគឺជាតាអឿនតា ហើយតាអឿនតើគាត់កាត់អីហ្នឹងមិនក៏គាត់នៅព្យួរលើដើមឈើអញ្ចឹង គាត់ប្រហែលជាត្រូវសណ្ដំខ្មោចទេនោះនោះវាគឺជាព្រាយក្រឡាភ្លើង តើយើងគួរជួយតាអឿនមិនទៅ យើងគឺមានវិធី អេឯងចង់ធ្វើអីហ្នឹង យ៉ា អេតាអឿនធ្លាក់មកហើយ មិនអីតាមិនអី អាពីរនាក់តើមានរឿងអីហ្នឹង អូតាទៅព្រាយក្រឡាភ្លើងសណ្ដំហ្នឹងណា អើវាវាមកហើយរត់ ចាំគ្នាផង អេពួកអាឡវកាយើមកពីណាប្រហោះមកទល់មុខយើងហ្នឹងវៃ អូអ៊ំពួកខ្ញុំទាំងពីរគឺជាក្មេងស្ទាវប្រចាំភូមិនេះណាអ៊ំ ពូឈប់សិន ជុំពីណាមកហៅយើងក្រោយខ្នងអញ្ចឹងបបររសជាតិពិសេសបបររសជាតិពិសេស សួស្តីប្រិយមិត្តទាំងអស់គ្នាដែលកំពុងរងចាំឥឡូវនេះយើងគឺបានមកដល់ទីតាំងរបស់បងប្អូនហើយបងប្អូនកំពុងតែធ្វើការអอกកម្លាំងហត់ហៀវឥឡូវនេះគឺយើងមានការប្រម៉ូសិនលក់មួយចានតែ5000រៀល5000រៀលតែប៉ុណ្ណោះមួយព្រឹកហើយលក់មិនដាច់សោះបានតែ300ចានជីវិតនេះពិតជាពិបាកមែនវៃជីវិតអើយជីវិតពិបាកជាងរឿងជប៉ុនទៀត ពូជួយដាក់បបរខ្ញុំមួយចានមកពូ OK ស៊ីខ្ជូតចាំពូដាក់ឲ្យបបរបានហើយនេះក្មួយមិនដែរបបរពូឆ្ងាញ់អត់ ចាពូបបរពូឆ្ងាញ់ណាស់ មិនឆ្ងាញ់មិនបានបបរពូនេះគឺដាក់បេះដូងមនុស្សស្មោះចូលណាក្មួយ អុយពូដល់និយាយទេអៀនណាស់ពូបានចឹងគិតលុយទៅអស់ប្រហែល អូមួយចាននេះគឺមួយកន្លុយទេពូព្រីឲ្យឲ្យតែស្រីស្អាតគឺពូមួយកន្លុយទេណា បានចឹងអរគុណហើយពូពូពិតជាចិត្តល្អមែនពូបានចឹងខ្ញុំទៅវិញសិនហើយ OK ក្មួយថ្ងៃក្រោយកុំភ្លេចមកជួយទិញពូទៀតណា ចាពូ ថ្ងៃនេះពិតជាហេងមែនមានស្រីស្អាតមកជួយទិញទៀតបបររសជាតិពិសេសបបររសជាតិពិសេសអេពួកអាឡវកាយើមកពីណាប្រហោះមកទល់មុខយើងហ្នឹងវៃ អូអ៊ំពួកខ្ញុំទាំងពីរគឺជាក្មេងស្ទាវប្រចាំភូមិនេះណាអ៊ំពិតមែនទេអ៊ំពួកយើងគឺជាក្មេងស្ទាវ យើងមិនខ្វល់ថាពួកឯងជាក្មេងស្ទាវមិនស្ទាវអីទេឥឡូវនេះជួយទិញបបរយើងអត់វៃ បានចឹងអ៊ំដាក់បបរឲ្យពួកខ្ញុំពីរចានមក OK បានអាពីរក្បាលចាំយើងដាក់ឲ្យណែបបរបានហើយមិនដែរអាពីរនាក់បបរស៊ីកាត់អត់អា មានអីអ៊ំបបរអ៊ំឆ្ងាញ់តាមែនទេអ៊ំបបរអ៊ំពិតជាឆ្ងាញ់មែនអ៊ំបានចឹងគិតលុយអ៊ំអស់ប៉ុន្មានអ៊ំ អូថ្ងៃនេះ discount មួយចាន5000 ណែអ៊ំមិនបាច់អាប់ទេឃើញអ៊ំអស់រទេះចឹងអាណិតណាអ៊ំ មិនបាច់អាណិតអ៊ំទេអាក្អូនយ៉ាងហោចណាស់មួយថ្ងៃក៏បាន300ចានដែរឯងសាក់គុណលុយមើលមួយចាន5000ចុះគុណ300ចានស្មើប្រមាណលុយទៅមិនទៀងប្រាក់ខែពួកឯងមួយខែមិនស្មើនឹងអ៊ំលក់បបរមួយថ្ងៃផង អាពិតមែនអាសង្ហាគាត់និយាយត្រូវ ចុះពីនេះឯងនេះរាល់ថ្ងៃធ្វើកាយដែរ បាទអ៊ំពួកខ្ញុំទាំងពីររាល់ថ្ងៃនេះធ្វើការសំណងប្រាក់ខែបានតែ300ហ្នឹងអ៊ំ អូប្រាក់ខែតែ300សោះមកចង់ប៊ូលីអ៊ំអ្នកលក់បបរឲ្យស្បៃអាក្អូនហឹមតម្រាំលក់បបរដាច់យប់បាត់វៃជុំផ្លូវនេះដូចជាស្ងាត់មែនថ្ងៃហ្នឹងគួរឲ្យខ្លាចដល់ហើយ ពូឈប់សិន ជុំពីណាមកហៅយើងក្រោយខ្នងអញ្ចឹងពងតែខ្លាចផង តើពូលក់បបរមែនទេ អេយើងលក់បបរនឹងហើយស៊ូមិនមានភ្នែកមើលទេអី ចុះបបរពូលក់យ៉ាងម៉េចដែរ អេតើពីណាជាអ្នកសួរនឹងវៃ គឺខ្ញុំជាអ្នកសួរពូ អូខ្មោចខ្មោចខ្មោចឡើងអូនៅនៅនៅមិនបានទេទៅអើយ